អរគុណជំរាបសួរលោកកាំងរីបាទជំរាបសួរលោកវត្រាងលោកសុខៈបាទបាទជំរាបសួរបាទលោកកាំងរីព្រឹកនឹងបាត់ដំបងមានរឿងរ៉ាវអីជម្រាបជូនដល់សាធារណជនលោកបានជ្រាបលោកបាទព្រឹកនឹងបាទដល់ព្រឹកនេះខ្ញុំមានសេចក្តីរាយការណ៍មួយបាទក្រុមការងារអង្គក្រុមប្រឹក្សានៃអង្គចៅក្រមចុះបេសកកម្មនៅសាលាដំបងខេត្តបាត់ដំបងបាទបាទហើយការចុះនឹងគឺទទួលបានលទ្ធផលផ្លែផ្កាអីខ្លះសូមលោកកាំងរីជម្រាបជូនតែម្ដងបាទសំជើញបាទលោកបត្រាបានរយៈពេលចំនួន2ថ្ងៃថ្ងៃទី24 25កុម្ភៈនៃការបំពេញបេសកកម្មរបស់ក្រុមការងារឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមដឹកនាំដោយអាដាមអ៊ិតរ៉ាឌីសមាជិកឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមជាប្រធានប្រតិភូនៅសាលាដំបងខេត្តបាត់ដំបងត្រូវបានទទួលស្វាគមន៍ដោយត្រឡំជីត្រីអញ្ញាចៅក្រមខេត្តបាត់ដំបងបាទហើយនៅក្នុងនោះដែរលោកបត្រាអាដាមអ៊ិតរ៉ាឌីសមាជិកឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមថ្លែងថាការចុះមកបំពេញបេសកកម្មពេលនេះមិនមែនមកដាក់កំហុសឬចោទប្រកាន់ទៅលើកម្លាំងជីប្រិយអញ្ញាឬចៅក្រមណាម្នាក់ទេគឺមកបំពេញភារកិច្ចនិងចុះសួរសុខទុក្ខដល់ស្ថាប័នកលាការតាមខេត្តមិនមែនតែខេត្តបាត់ដំបងមួយទេគឺដើម្បីធានាឲ្យមានកិច្ចដំណើរការល្អដល់អង្គការតុលាការនិងអង្គការអយ្យការក្នុងការលើកកម្ពស់សេវាសាធារណៈឲ្យមានប្រសិទ្ធភាពនឹងឆាប់រហ័សជំនាញក្នុងការផ្ដល់យុទ្ធធម៌លើរឿងក្តីគ្រប់ប្រភេទដើម្បីបង្កើនជំនឿទុកចិត្តពីប្រជាពលរដ្ឋនិងរួមចំណែកពង្រឹងសុខភាពសង្គមបាទហើយអាដាមបន្តថាក្រុមការងាររបស់អាដាមក្រុមប្រឹក្សានៃអង្គចៅក្រមនឹងចុះបេសកកម្មស្ទាបស្ទង់នៅគ្រប់ការងារការលំបាកបញ្ហាប្រឈមក៏ដូចជាមតិយោបល់និងសំណូមពររបស់អង្គចៅក្រមទាក់ទងនឹងអាជីពការងារនិងស្ដាប់នៅរាល់របាយការណ៍របស់តុលាការនិងអយ្យការដើម្បីរាយការណ៍ជូនសមាជិកឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបាទហើយនៅក្នុងនោះដែរលោកជាវណ្ណៈប្រធានតុលាដំបងខេត្តបាត់ដំបងលោកសែងថាមន្ត្រីតុលាការខេត្តបាត់ដំបងមានចំនួន74រូបដែលកំពុងបំពេញបេសកកម្មយ៉ាងសកម្មដើម្បីបម្រើប្រជាពលរដ្ឋក្នុងគួរនីតិជាស្ថាប័នជំរុំជំរះដីរកយុទ្ធធម៌ជូនប្រជាពលរដ្ឋក្នុងនោះដែរក៏មានការវិវត្តនៅក្នុងអង្គភាពសាលាដំបងគឺជាធ្វើអគារមួយខ្នងថ្មីលាបថ្នាំអគារដែលចាក់ធំហ្នឹងឲ្យថ្មីឡើងវិញនិងដាំដើមឈើចាក់បេតុងចាក់សាបជុំវិញទីធ្លាតុលាការដើម្បីបង្កើតសុខភាពនិងបរិស្ថានល្អបាទហើយលោកបន្តថានេះជាលើកទី1ហើយមិនធ្លាប់មានតែឪពុកម្ដាយបានចុះក៏ធួសុខទុក្ខកូនចៅដើម្បីលើកទឹកចិត្តស្គាល់ពីទុក្ខលំបាកខ្វះខាតរបស់មន្ត្រីតុលាការនៅតាមបណ្ដាខេត្តនានាបាទបាទអរគុណជម្រាបលោកកាំងរីរាយការណ៍ពីខេត្តបាត់ដំបងជម្រាប